ជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ PSR តារាលោករថយន្តសាជាថ្មីចា Hello បងប្អូនទាំងអស់គ្នាចាសួស្ដីបងប្អូនទាំងអស់គ្នាចាសួស្ដីស្វាគមន៍មកកាន់ PSR តារាលោករថយន្តបងមើលឡានអាចចោះមើលបានអត់អីទេចោះមើលអត់អីបងចាត្រូវមិនត្រូវអត់អីណាអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាដែលក៏ចូលនៅក្នុងវីយូចាថ្ងៃនេះគឺបងប្អូនធ្វើការ live ជាមួយនឹងរថយន្តជាច្រើនក៏ដូចជារថយន្តដែលចូលស្តុកមកថ្មីមានអ្នកលក់អត់ដៃគ្នាយូរមែនតើហ្មងចាមានអ្នកលក់អត់បងប្អូនទាំងអស់គ្នាចាថ្ងៃនេះគឺខ្ញុំធ្វើការ live រថយន្តម្ដងថ្មីមាននៅក្នុងស្តុកតែម្ដងបន្ទាប់ពីចាបានខ្ញុំបានហើយបងបងអាចអញ្ជើញមកមើលបានឬក៏មកមើលមុនថ្ងៃនឹងក៏បានដែរដោយសារអីឃ្លាំងយើងអត់មានការបិទទេចាគឺយើងនៅដំណើរការធម្មតាដោយសារអីបុគ្គលិកខ្លះក៏ទៅផ្ទះអត់បានអញ្ចឹងណាចាអញ្ចឹងគាត់ចាខាងយើងនៅបើកទទួលបងធម្មតាតែម្ដងសម្រាប់បងបងដែលនៅតាមបណ្ដាខេត្តឬនៅភ្នំពេញអាចអញ្ជើញឡើងមកមើលនៅក្នុងឃ្លាំង SR តារាបានបងណាចាមានអ្នកណាលក់អត់ហ្នឹងបងប្អូនទាំងអស់គ្នាបាយគ្នាមួយរយៈធំមែនតែនតែម្ដងណាបងបងចាប៉ុន្តែគុណភាពរថយន្តក៏ដូចជាសេវាកម្មនៅក្នុងឃ្លាំងគឺនៅដដែលណាបងបងណាចាអញ្ចឹងបងប្អូនទាំងអស់គ្នាជួយខមមិនតិចមកថាទទួលបានសម្លេងច្បាស់ក៏រូបភាពច្បាស់ចេញពីឃ្លាំង SR តារាលក់រថយន្តទេបងបងចាហើយបងបងណាខ្លះដែលគាត់ស្គាល់ជាមួយនឹងឃ្លាំង SR តារាលក់រថយន្តបងបងអាចចុចបេះដូងបានចាចុចបេះដូងឲ្យអ្នកលក់ម្នាក់មួយបងណោះឲ្យអ្នកលក់ដឹងថាអូយហ្វេនរបស់ឃ្លាំង SR តារាច្រើនមែនតែនតែម្ដងចាដែលតន្ទឹងជាមួយនឹងគេហៅថាប្រម៉ូសិនពិសេសសម្រាប់រដូវកាលបន់ជុំបាននេះណោះបងបងចាអញ្ចឹងបងប្អូនទាំងអស់គ្នាចង់បានធនតារាឬតាកូម៉ាចាបើសិនជាបងពេញចិត្តជាមួយនឹងការ live ថ្ងៃនេះសូមជួយធ្វើការแชร์បងប្អូនម្នាក់ពីរបីផងបងណោះចាបងប្អូនទទួលបានរូបភាពសម្លេងច្បាស់ហ៎បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំ live ជាប្រភេទរថយន្តតាកូម៉ាធនតារាហើយយើងក៏មានជាប្រភេទលុចស៊ីចាលុចស៊ីរថយន្តទូចដែលមានផ្លាកលេខហើយចា250ស្អាតខ្លាំងមែនតើនេះបងហានរថយន្តយើងមកដល់ថ្មីស្តុកថ្មីហើយជាប្រភេទផ្លាកលេខចាអញ្ចឹងបងបងជួយ share ឲ្យបាន 50 view បងបងណោះចាចង់បានរថយន្តទូចរថយន្តធំចារថយន្តយកទៅប្រើប្រាស់ឬក៏ដឹកជញ្ជូនឲ្យបងអាចជួយមកមើលនៅក្នុងឃ្លាំង SR តារាបានដែលយើងមានទីតាំងនៅលើផ្លូវញ៉ាំមងរធីបងជីពីរងមូកម្មកោត្រឹមតែ1គីឡូដីខាងស្ដាំដៃចុវត្តបើសិនជាបងរកឃ្លាំងអត់ឃើញចាអាចខលតាមលេខទូរស័ព្ទទាំង3ខ្សែបានបុគ្គលិកនឹងទៅយកបងបើសិនជាបងឈប់ត្រឹមណាមួយអញ្ចឹងណាជីវៀងកុំឲ្យបងបងទាំងអស់គ្នាពិបាកក្នុងការស្វែងរកផងដែរចាអូខេបងប្អូនទាំងអស់គ្នាសូមជួយខមមិនម្នាក់មួយចាហើយសម្រាប់ឃ្លាំង SR តារាគឺមានប្រម៉ូសិនសម្រាប់ក្នុងរដូវកាលបន់ខ្ញុំបន់នេះផងដែរដោយបងបងឃើញខ្ញុំធ្វើវីដេអូឯណោះគឺយើងមានការថែមជូនជាច្រើនមែនតើសម្រាប់បងដែលគាត់ចេញទិញនៅក្នុងរដូវកាលបន់ខ្ញុំបន់ក្នុងមុខនេះគឺចំណេញខ្លាំងមែនតើហ្មងចាអ្នកលូស្អាតជាងឡានមែនបងអរគុណច្រើនមែនតើសម្រាប់ការសរសើរក៏ដូចជាចូលចិត្តពេញចិត្តជាមួយនឹងឃ្លាំង SR អញ្ចឹងបងបងសូមជួយខមមិនមួយចង់មើលតាកម៉ាមុនឬក៏ធុនតារាណោះចាឬក៏រថយន្តនៅខាងស្ដាំដៃអូបាន 50U ហើយចង់បានអីបងបងបាន 50U អញ្ចឹងណោះអាចប្រាប់អ្នកលក់បានចង់បានអីខ្លះចាអឺបងស្កាយអានេះលុយស៊ីគេបងXS ណោះចាខ្ញុំសូមបង្ហាររថយន្តទី1ជារភេទXS បង250ណាជារភេទផ្លាកលេខហើយរថយន្តនេះស្អាតខ្លាំងមែនតើហើយលក់នៅក្នុងតម្លៃធូរថ្លៃទៀតចាហើយរថយន្តគឺនៅល្អខ្លាំងដោយសារអីរថយន្តនេះគឺយើងស្គាល់ចាស្គាល់ម្ចាស់អញ្ចឹងណាគាត់ជិះថែខ្លាំងមែនតើហើយគាត់អត់មានពេលជិះទៀតនិយាយទៅយូរៗគាត់ជិះម្ដងឯងអញ្ចឹងជើងក្រុមម៉ាស៊ីនអីគឺនៅ M មែនតើហ្មងបងណាចាជារភេទលុចស៊ីចាXS ចា250បងណារថយន្តធម្មតាគេជិះហើយក៏គាត់តុបតែងឲ្យមកស្អាតហ្មងបងណាចាមានអាស្វិតអត់អូអាស្វិតតបងអាស្វិតអត់តន់មានទេបងណាបែកបងយូរនឹកបងដែរចានឹកបងដូចគ្នាបែកខ្ញុំយូរមែនតើណាបែកអ្នកលក់យូរខ្លាំងបងណចាចាឥឡូវយើងបន្តទៅទៀតបងបងចាយើងបន្តជាមួយនឹងរថយន្តលុចស៊ីចាXS 250ខាងក្នុងគូស្អាតមែនតើបងបងចាហើយដល់ខ្ញុំនិយាយចឹងណាគឺស្គាល់ម្ចាស់អញ្ចឹងរថយន្តនេះគឺថ្មីខ្លាំងមែនតើសម្រាប់បងបងដែលគាត់ជិះទៅជើងក្រោមម៉ាស៊ីនគឺនៅថ្មីរថយន្តគ្រឿងក្នុងគឺនៅខ្ចីញញដូចគ្នា
អញ្ចឹងបងអាចចេញមកមើលបានកុំអត់អ្នកលក់ចេះតែនិយាយនិយាយអត់តាន់បានឃើញគុណភាពរថយន្តផងណោះចាអញ្ចឹងបងបងអាចចេញមកមើលបានរថយន្តនេះគឺទៀបសំរុំសម្រាប់បងបងស្រីស្រីគ្នាយើងចង់ជិះទៅផ្សារចាដឹកកូនទៅរៀនចាគឺងាយស្រួលមែនតើដល់សារខ្ញុំនិយាយអញ្ចឹងហេតុអីដល់សារឃ្លាំងភាច្រើនលក់តែប្រភេទរថយន្តធំធំជាប្រភេទរថយន្ត pick up ណោះចាជាប្រភេទតាកូម៉ាធុនតរាអញ្ចឹងណារថយន្តទូចទូចគឺយើងអត់សូវមានច្រើនអញ្ចឹងគឺត្រូវជម្រាបបងឲ្យលំអិតបន្តិចចាអញ្ចឹងសម្រាប់បងបងគាត់ជឿនៅក្នុងចាឱកាសបន់ជុំបិណ្ឌនេះណាបងបងនឹងបានការប្រម៉ូសិនក៏ដូចជាថាការថែមជូនគ្រឿងជាច្រើនចាបន្ទាប់មកឃ្លាំង SR តារាលក់រថយន្តគឺមានការធានាជូនបងត្រឹមត្រូវណាបងបងទាំងអស់គ្នាចាគឺធានាជូនបងមកគាត់ចិត្តហ្មងអត់ឲ្យបងបងប្រួយបារម្ភទិញរថយន្តទៅហើយគេអត់លក់អីចាលុយមិនដល់បងចាបងបញ្ញាពិសិដ្ឋសម្រាប់នៅក្នុងឃ្លាំងគឺយើងមានការបងរំលោះបងណាចាបងចង់ធ្វើការបងរំលោះចាក៏បានដែរចាសូមលើកទូរស័ព្ទបន្តិចចាអូអូខេអូខេឯងពងតឡាយដល់ហ្នឹងណាអូខេពងឡាយអឡើងចែអាយឡាយហើយសិនចាំឯងនិយាយហ្នឹងបាននេះវាជាប់ឡាយហ្មងណាអូខេចាតោះបងបងទាំងអស់គ្នាយើងចូលបន្តទៀតតាមបញ្ចប់ទូរស័ព្ទចាអូខេបងបងអញ្ចឹងយើងបន្តទៅទៀតណាសម្រាប់បងបងដែលគាត់ចង់បានរថយន្តចាលុចស៊ីចា XS 250បាញ់មិញហ្នឹងបងបងអាចអញ្ជើញមកមើលជាមួយនឹងគុណភាពបដទីតាំងក៏បានឬក៏បងចង់ឲ្យខ្ញុំសែនជារូបថតជូនក៏បានដែរអត់អីបងណាខ្ញុំមានអេដមីនសែនរូបថតជូនបងចាអញ្ចឹងគ្រប់ក្នុងរថយន្តនៅក្នុងស្តុករបស់យើងគឺធ្វើការបងរំលោះទាំងអស់បងណាចាគឺយើងធ្វើការបងរំលោះយកទៅផ្ដោតតែម្ដងនៅក្នុងឃ្លាំងគឺដាច់ខ្លាំងជាមួយនឹងការបងរំលោះអញ្ចឹងបងមិនបាច់មានភាពខ្មាស់អៀនក្នុងការប្រាប់ឬក៏សួរជាមួយនឹងព័ត៌មានទេបងអាចខលតាមលេខទូរស័ព្ទទាំង3ខ្សែមកណាចាអញ្ចឹងយើងបន្តទៅរថយន្តមួយទៀតបងចាជាប្រភេទរថយន្តធុនត្រាវិញម្ដងចាធុនត្រារថយន្តម៉ាស៊ីនធំមែនកម្លាំងម៉ាស៊ីនក៏ខ្លាំងដូចគ្នាបងណាហើយមៀតនោះក៏ដាំងតែម្ដងចាបងបងណែគាត់មានសមាជិកច្រើនចាបងបងណែគាត់មានសមាជិកច្រើនមានកូនចាគាត់យកទៅប្រើប្រាស់ឬគាត់យកទៅដឹកអាវ៉ាន់នោះបងណាគឺបានមួយសែតតែម្ដងព្រោះអីធំតលាយមែនតើហើយយើងមានកន្លែងដាក់អាវ៉ាន់នៅខាងក្រោយក៏ធំដែរបងណាចាអញ្ចឹងបងបងទៅមើលរូបភាពបន្តទៀតជាមួយនឹងធុនត្រាឆ្នាំចាឆ្នាំ2010បងណាចាពណ៌ខ្មៅរលើបរលោងតែម្ដងបងបងចា010ណាបងណាចាជាប្រភេទ option របស់គាត់គឺចាផ្លាទីនីមបងណាចាផ្លាទីនីមបងឃើញហើយកប់ស្រីហ្មងចាចាសម្រាប់ផ្លាទីនីមបងបងនៅគ្រឿងក្នុងគឺមានជាមួយនឹងកៅអីគឺមានម៉ាស៊ីនត្រជាក់និងកម្ដៅម៉ាស៊ីនពុកបងណាចាម៉ាស៊ីនត្រជាក់និងកម្ដៅអញ្ចឹងបងបងតែគាត់ចង់ប្រើជាមួយនឹងត្រជាក់ក៏បានក្ដៅក៏បានសម្រាប់បងបងតែគាត់បើកឡានទៅឆ្ងាយគាត់ក្ដៅខ្នងអូគ្រាន់តែចាច់ម៉ាស៊ីនត្រជាក់មកវើតចាញ់តែម្ដងបងណាចាគឺកប់ស្រីកន្លែងនឹងបងចាហើយសម្រាប់គ្រឿងក្នុងគ្រឿងក្នុងគឺមកអែមជូនបងយកទៅស្អាតខ្លាំងហ្មងរថយន្តនេះបងណាជាប្រភេទបើកតបូលចាមានប្រព័ន្ធបាស JBL ចា option គឺគ្រប់តែម្ដងបងណាចា platinum ចាហើយពណ៌គឺខ្មៅទៀតណាពណ៌ដែលបងបងប្រព័ន្ធគាត់ស្រឡាញ់ច្រើនអញ្ចឹងសូមជម្រាបទៅបងបងដែលគាត់មានរថយន្តចាស់ចាស់គាត់ចង់បដូររថយន្តថ្មីគាត់អាចអញ្ជើញមកបដូរបានបងណាសម្រាប់បងបងដែលគាត់មានរថយន្តចាស់បងចារថយន្តមួយគ្រឿងនេះគឺពិសេសខ្លាំងមែនតែនតែម្ដង010ហើយ option platinum ទៀតបងណាចាគឺដាំជាប់ជាមួយនឹងចាតែម platinum ចាគ្រប់កន្លែងតែម្ដងបងបងចាគឺស្រស់ស្អាតមែនតែនហើយសម្រាប់តម្លៃក៏ពិសេសចាពិសេសខ្លាំងដែរដោយសារអីចាប៉ុនខ្ញុំប៉ុនយើងធ្វើការបញ្ចុះតម្លៃជូនបងចារូបរាងគឺធានាជូនមកស្អាតសម្រាប់ម៉ាស៊ីនជើងក្រោមគឺចាឃ្លាំងមានការធានាជូនបងត្រឹមត្រូវរយៈពេល3ខែចាមិនថាប្រព័ន្ធភ្លើងចាក៏ដូចជាម៉ាស៊ីនប្រអប់លេខគឺយើងធានាជូនបង3ខែបងណាចាប្រភេទកង់វិញបងបងញាក់សាច់ហ្មងកង់ស្អាតសាហាវបងចាកលាកាប់សម្រាប់បងបងដែលគាត់អាសាអូចាទៅខេតក៏ដូចជាមានចំការណាចាអញ្ចឹងគាត់អាចយកជាប្រភេទកង់កលាកាប់នេះបានគឺវាចាជំនួយជូនបងពេលដល់បងជាប់ផុងឬក៏មានផុកចាគឺទៅរੂតែម្ដងបងណាគឺទៅរੂដូចយើងដាក់ខ្លាញ់យ៉ាងល្អតែម្ដងចាធុនត្រាស្អាតតម្លៃហ្មងចាបងធុនត្រាគឺយើងមានចាប់ពីតម្លៃ20ក្រាស់ឡើងទៅហេឡូធុនត្រា
ចាធនត្រាគឺយើងមានចាប់ពី20ក្រាស់ឡើងទៅបងណាចាមាន29កាឡាចាមាន31000យើទៅមានមានច្រើនចាចាអញ្ចឹងបងបងដែលគាត់ចង់បានរថយន្តជាប្រភេទនេះតម្លៃត្រឹមតែ3ជាងទេចង់ដឹងមែនចាចង់ដឹងមែនតើបងសៀកឲ្យអ្នកលក់សិនណាសៀកឲ្យអ្នកលក់សិនបងអូននឹងប្រាប់ជាមួយនឹងតម្លៃតែម្ដងឲ្យបែដងច្រើនក៏បានដែរនឹងជម្រាបជាមួយនឹងតម្លៃបងណាចាពណ៌ខ្មៅរលើបរលោមតើតាចូលស្តុកថ្មីជាប្រភេទរថយន្តធុនតារា010 platinum បងណាចាកង់ថ្មី4គ្រាប់សបកកង់ថាសអីគឺស៊ីគ្នាតែម្ដងដាក់មកមកការជូនបងណាហើយសម្រាប់ជំគៀងអីចាគឺយើងមានម៉ែអមជូនបងតែម្ដងចាអញ្ចឹងជូនពរបងប្អូនទាំងអស់គ្នានៅក្នុងវីយូបងណាចាសុខសប្បាយតាមផ្លូវដំណើរកំសាន្តទីចិត្តទីឆ្ងាយក្នុងរដូវការចាបនភ្ជុំបិណ្ឌនេះចាសុខសប្បាយទាំងអស់គ្នាតែម្ដងហើយកុំភ្លេចការពារបងណា3កុំ3ចូលរួមចា3កុំ3ការពារអូខេបងបងឥឡូវយើងទៅដល់ទូឯកយើងថ្ងៃហ្នឹងឯណាហេតុអីខ្ញុំចូលឡាយហ៎ចាចង់ដឹងអត់ចង់ដឹងបងបងជួយសែខ្ញុំមួយណាចាបងបងជួយសែខ្ញុំមួយបើសិនជាបងចង់ដឹងហេតុអីណាលោកឯងនឹងចូលឡាយបាត់មុខយូរមែនតើចាដោយសារយើងមានទូឯកខាងប្រសរនេះចាគាត់មកដល់ថ្មីអញ្ចឹងយើងធ្វើការឡាយជូនបងភ្លាមភ្លាមឲ្យតាន់រដូវកាលតែម្ដងណោះតាចាទូបីជាបងគាត់ថាងអត់តាន់បានមកមើលទេចាំជុំហើយក៏បានបងណាចាប៉ុន្តែអាចមើលត្រួសត្រាសអាចសើជាមួយនឹងឃ្លាំង SR តារាបានអាចចុច Like Page ក៏ដូចជាចាដាក់ favorite ណោះដោយសារឥឡូវដាក់ Cipher ក៏អត់លោតជូនបងដែរពេលដែល Live ណាតោះតាដូរ system ទៀតហើយ Facebook ណាតោះតាបងចុច favorite ទៅពេលដែល Live ទៅលោតចាតែប្របាក់បងធ្លាប់ Live ហើយហីចាបងភៀវមកឡានអស្អាតស្អាតណាបងកូនច្រើនបងឆ្លងដែរ Hello ចា Hello បង Hello នេះសែខ្ញុំតិចមើលអញ្ចឹងអត់តាន់បានសែផងមកខ្ញុំសុំមើលខមមិនឡើងបងឯងចឹងណែ Hello បងដូចគ្នាបងណាចាអញ្ចឹងបងបងចាអញ្ចឹងបងបងណែគាត់ចង់ធ្វើការបងរំលោះបងណាចានៅក្នុងឃ្លាំង SR មិនថារថយន្តមួយណាទេឲ្យតែបងអូនធ្វើការឡាយចាឯកសារគឺយើងទទួលចាប់ពី10ទៅ 15% ឡើងទៅទឹកប្រាក់ចូលរួមបងណាចាឯកសារគឺមានអត្តសញ្ញាណប័ណ្ណសភៅគ្រួសារប័ណ្ណបើកបរនិងលិខិតចំណូលបើសិនជាបងជាអ្នករស់ស៊ីត្រូវមានបងវិក័យប័ត្រឬក៏យាហោប៉ាយឃ្លាំងដូចជាខាងបងអូនអញ្ចឹងណាងាយស្រួលខាងធនាគារចោះទៅសិក្សាបងផ្ទាល់អនុម័តលឿនលឿនឯកសារងាយស្រួលឲ្យតែបងចាប្រមព្រៀងចាចាសម្រួលជាមួយគ្នាអញ្ចឹងគឺលឿនចារយៈពេលត្រឹមតែ3ថ្ងៃទៅមួយអាទិត្យឬយ៉ាងយូរ10ថ្ងៃឯងបងបានរថយន្តយកទៅប្រើប្រាស់ឯងបងណាចាហើយអត្រាការប្រាក់យើងមានចាប់ពី 0.9 ឡើងទៅបងចាយើងមានចាប់ពី 0.9 ឡើងទៅបងណាសម្រាប់អត្រាការប្រាក់គឺធូរថ្លៃមែនតើដោយសារឥឡូវហ្នឹងគឺ COVID អញ្ចឹងខាងធនាគារក៏បញ្ចុះតម្លៃបន្ធូរបន្ថយជាមួយនឹងការប្រាក់ក៏ដូចជាសម្រួលជាមួយនឹងឯកសារច្រើនមែនតើតែម្ដងបងណាចាអញ្ចឹងបងបងដែលគាត់មានចំណងចំណូលចិត្តចង់ទិញរថយន្តឬក៏គាត់កំពុងតែស្វែងរករថយន្តទីតាំងណាដែលគាត់ជឿទុកចិត្តគាត់កុំរំលងជាមួយនឹងឃ្លាំង SR កុំរំលងបងណាត្រូវមិនត្រូវអាចទៅបន្តទៀតបានតែកុំរំលងឲ្យដោយសារឃ្លាំងរបស់យើងមានការផ្ដល់ជូនជាមួយនឹងទំនុកចិត្តជូនតែជន់គ្រប់25ខែក្រុងតែម្ដងចាជាមួយនឹងគុណភាពហើយបន្ទាប់ពីនេះគឺឃ្លាំងចាមានការថែមជូនជាច្រើនក្នុងរដូវកាលបន់ខ្ញុំបន់ខាងមុខនេះគឺយើងថែមជូនជាមួយនឹងផ្លាក់លេខចាផ្លាក់លេខពិសេសត្រង់អីអត់សម្រាប់បងបងដែលគាត់មានអតសញ្ញាណនៅខេត្តចាក៏ខាងឃ្លាំងជួធ្វើជូនបងនៅភ្នំពេញបានដែរមានន័យថាធ្វើជូនបងមិនថាបងនៅខេត្តឬនៅភ្នំពេញណាគឺបានផ្លាក់លេខមួយឈុតទៅតែម្ដងតែបើសិនជាបងចង់រើសលេខឬក៏បងឆ្លាញ់លេខវែងអាហ្នឹងគឺកតាបតិចបងអញ្ចឹងណាតែបើសិនជាគាត់ទៅធ្វើផ្លាក់លេខជូនបងគឺខាងឃ្លាំងចាស់ហ្វ្រីជូនបងតែម្ដងចាបន្ទាប់មកឃ្លាំងគឺមានថែមជូនជាមួយនឹងកាងលើត្រង់បងបងដូចជាបានឃើញជាមួយនឹងវីដេអូដែលបងអូនបានធ្វើណាចាជាមួយនឹងកាងលើត្រង់គឺយើងថែមជូនបងមួយសេតមិនថាធនតារាឬក៏តាកូម៉ាឯងចាអូថែមជូនច្រើនមែនតើម្ដងចាផ្លាក់លេខក៏ថែមកាងលើត្រង់ប្រេងម៉ាស៊ីនប្រេងប្រអប់លេខកំរាជើងមួយឈុតហើយចាមានការធានាត្រឹមត្រូវចេញពីឃ្លាំងរយៈពេល3ខែទៀតមិនថាប្រព័ន្ធភ្លើងជើងក្រោមគឺរយៈពេល3ខែទាំងអស់អញ្ចឹងខ្ញុំជូនបងមកមើលកាងសិនចង់ដឹងថាកាងរបស់តាកូម៉ាឬក៏ធនត្រាហ្នឹងចារូបរាងបែបណាចាបងអញ្ជើញមកមើលសិនណាចា
សម្រាប់គេកាងចារថយន្តនេះគឺយើងធ្វើប៉ាន់ជូនបងតែម្ដងងាយស្រួលបងប្អូនទាំងអស់គ្នាមើលជាមួយនឹង model អញ្ចឹងណាចារថយន្តនេះជាប្រភេទតាកម៉ាឆ្នាំ2016ទើបតាមកដល់ថ្មីស្តុកក្តៅក្តៅឡាយជូនបងភ្លាមៗក្នុងល្ងាចនឹងតែម្ដងអញ្ចឹងបងប្អូនដែលគាត់ពេញចិត្តក្នុងការឡាយចាជួយធ្វើការแชร์ចាជួយធ្វើការแชร์ចែកចម្លែកទៅដល់មិត្តភ័ក្ដិបងប្អូនទាំងអស់គ្នាផងដែរឲ្យគាត់បានស្គាល់ជាមួយនឹងឃ្លាំង SR តារាលក់រថយន្តបងណោះចាអសម្រាប់កាងនេះគឺមាន2ម៉ូតណាបងណាចាមានសំណាញ់អត់សំណាញ់មានតោងអត់តោងចាអាស្រ័យលើបងស្រឡាញ់ដោយសារយើងមានប៉ាន់ច្រើនអញ្ចឹងខ្ញុំដាក់ជូនបងឲ្យត្រុសត្រុសជូនបងមើលសិនណាណាបងចាតោះឥឡូវយើងបន្តមកយើងមកមើលជាមួយនឹងខាងមុខរថយន្តវិញម្ដងចាចង់ដឹងថាមុខស្អាតប៉ុណ្ណាចាទាញបែដងអ្នកលក់ឲ្យចូលឡាយថ្ងៃនេះតែម្ដងចាអញ្ចឹងយើងបន្តទៀតបងបងណាចាសម្រាប់តាកូម៉ា016នេះមួយគ្រឿងនេះចាតម្លៃក៏ពិសេសជូនរថយន្តក៏ស្អាតទៀតណោះបងបងរណាបានសម្រាប់បងបងណែគាត់ចង់ចាតម្រូវការឥឡូវហ្នឹងមិនថាគាត់តម្រូវការពេលដែលខ្ញុំហើយបងបងណែអាចអញ្ជើញមកបានចាទីតាំងគឺងាយស្រួលរកមែនតើនៅលើផ្លូវអង្ញាមមុងរទ្ធីបងជីពីរមុំមូកម្មកោត្រឹមតាមកឡូដីខាងស្ដាំដៃចប់វត្តបងណែចាលេខទូរស័ព្ទទាំង3ខ្សែបងអាចខលបានបងណែចាអើបងសំបោចាស់កាងលើត្រង់ហ្នឹងហ្មងចាឆាតចូលផេកបងណាសម្រាប់បងចង់ទិញកាងលើត្រង់បងជួយឆាតចូលផេកបងនឹងតបបងភ្លាមភ្លាមណាបន្ទាប់ពីការឡាយហើយបងHY តាកម៉ា016តម្លៃហ្មងចាបងចាតម្លៃខ្សែជាងបងណាចាតម្លៃខ្សែជាងបងតែតម្លៃទាំងអស់គឺយើងនៅតែចរចានិយាយគ្នាបានទេបងណាត្បិតបាត់តខាងឃ្លាំងធ្វើការថែមជូនបងជាច្រើនក៏ដក៏ដោយចាអញ្ចឹងខ្ញុំសូមបង្ហាញបងនៅខាងក្នុងជាប្រភេទតាកូម៉ាឆ្នាំ2016ពណ៌សចាស្អាតខ្លាំងមែនតើសម្រាប់ខាងក្នុងគឺយើងលេងជាមួយនឹងស្បែកពណ៌ក្រហមលាយខ្មៅបងណាចាតាប់ឡូគឺយើងរៀបចំឲ្យមកសែតជូនមកស្អាតហ្មងបងសម្រាប់តាកូម៉ា016គ្រឿងក្នុងគឺបដោដាច់តែម្ដងបងណាបដោទាំងរុករៀងខាងក្នុងនិងខាងក្រៅចាដូចជាមួយនឹងធនត្រាដែរអញ្ចឹងបងណាចាប់ពី016ឡើងទៅ016បងអេធនត្រាបដោរៀង14ចាចាប់ពី014ឡើងទៅគឺបដូររៀងបងណាចាអញ្ចឹងបងបងតែគាត់ស្រឡាញ់ជាប្រភេទរថយន្តដែលបងធ្វើការឡាយបងកំភ្លែងអញ្ជើញមកដល់ទីតាំងសិនបងណាកុំឲ្យតែឃើញអ្នកលក់ញ៉ៃអត់ហ៊ានជឿបងដោយសារបាត់វិសោធការតែងខុសច្រើនចាអញ្ចឹងបងមានការសើបចាក៏ដូចជាយកទៅពិចារណាអញ្ចឹងណាអញ្ចឹងបងអាចអញ្ជើញមកដល់ទីតាំងសិនបងដូចនិយាយអញ្ចឹងចង់បានរថយន្តដែលមានគុណភាពក៏ដូចជារថយន្តផ្សេងផ្សេងទាំងអស់មិនថាតាកម៉ាធុនតារាកុំរំលងជាមួយនឹងឃ្លាំង SR បងណាចាកុំរំលងឲ្យសោះតែម្ដងចាដោយសារយើងមានលក់រថយន្តនេះច្រើនខ្លាំងមែនតើតែម្ដងបងចាហើយយើងរថយន្តនេះយូរឆ្នាំមកហើយចាអញ្ចឹងយើងមានបទពិសោធន៍ក្នុងការចារៀបរថយន្តជូនបងដែរអូខេបងប្អូនទាំងអស់គ្នាគឺមានដំបូលហើយមុខវិញគឺកាចសាហាវតែម្ដងបងបងណែគាត់ស្គាល់ជាមួយនឹងមុខតាកូម៉ា016បងនឹងស្រែកថាវ៉ាវតែម្ដងស្អាតខ្លាំងមែនតើប៉ុន្តែអត់អីសម្រាប់បងបងណែគាត់គិតថាអូអត់ទាន់មានលុយគ្រប់គាត់អាចគ្រាន់តែឡើងមុខសិនក៏បានដែរបងណាដោយសារខាងឃ្លាំងគឺមានរៀបចំឡើងមុខជូនបងមកស្អាតមកអែមហ្មងចាយើទៅមកកប់សេរីជូនបងជីទៅអត់ឲ្យបងលឺខ្លុកខ្លាក់ចារលុងឯណាចាគឺរៀបចំជូនបងមកហាប់ណែនតែម្ដងបងចាឲ្យការឡើងមកក៏តម្លៃពិសេសដែរសម្រាប់នៅក្នុងឃ្លាំងចាអញ្ចឹងបងបងដែលគាត់មានរថយន្តតាកូម៉ាឆ្នាំ2005 2006គាត់ចង់ធ្វើការឡើងមកជាប្រភេទរថយន្តអូអធិស្ឋានបងឡើងមុខ016ចាគាត់អាចចាអញ្ជើញមកដល់ទីតាំងដើម្បីពិភាក្សាគ្នាឬក៏បងតេមកក៏បានដែរបងណាចាព្រោះឯការរៀបរថយន្តចាប់ពី2ថ្ងៃទៅ2ថ្ងៃ2ថ្ងៃកន្លះអីគឺហើយហីបងចាអរគុណបងសម្រាប់ឲ្យបេះដូងអរគុណមែនតើអញ្ចឹងបងប្អូនទាំងអស់គ្នាមានដំណើរកំសាន្តតាណាអត់បងណោះចាមានទេអាចខមមិននិយាយលេងបងប្អូនបានបើសិនជាបងត្រូវការរថយន្តទាំងអស់នេះឬក៏បងចង់មកមើលជាមួយនឹងគុណភាពឬបងមកសាកសួរសិនគឺបានបងណាគឺឃ្លាំងយើងគឺស្វាគមន៍បងតែម្ដងទោះបីជាបងមកដល់ចាបងចង់សាកឡានបងចង់សួរឡានច្រើនក៏ដោយក៏យើងនៅតែស្វាគមន៍នៅតែរីករាយជូនបងដែរបងណាចាគឺសេវាកម្មជូនបងគឺលំអិតតែម្ដងចាអញ្ចឹងបងបងខ្ញុំណែនាំរថយន្តទី3បងណោះចារថយន្តទី3នេះទៅតាមម្ដងថ្មីដូចគ្នាដែរពណ៌ប្រផេះបងណាឆ្នាំ2009ពណ៌ប្រផេះអញ្ចឹងបងបងដែលគាត់ចង់បានឆ្នាំខ្ពស់នៅក្នុងស្តុករបស់យើងគឺមានស្តុកច្រើនមែនតើហ្មងច
cha chờ để xa ấy cứ dùng thưa ở tam làm rỡ cả để cho là quạt cha chiều rồi dùng nó không rồi đây cả bon chụp bon đi có chọn khăn đây cha hỏi dùng từ tu ai cả sao bon bon để quạt thực thưa cả bon rồi lúc quạt tràn đây bon nhé cha chân chân nghĩa mà anh chụp môi nâng ta cổ má năm pi bon trầm bốn po bập hai đi bên mà đón cha chiều bập hai đầm bồ hơi bon mùi nè cha chân bon bon để quạt miên làm rỡ cả pleasure sủa cha ắt lâu lủng ba còn ai do chưa bảo vệ bong mùi ban bong nát cha tai cùng đợt xì sáng cứ đôi khía còn ta đầm lại khó khía na bong bong nát cha bong bong này còn miên đầm rời ca pleasure xuống còn ai do bong mùi ban là sao bong mùi nít cứ đầm lại thu thay mình tên hai rồi dồn nít tập ta mà đo thắm mây ta mà đo bong nát po bảo phe sầm bọ con cứ dồn đo thắm mây bong bong cha cường khăn ông po bảo phe chưa bảo phe cả ấy cả đau bụng chả bong bong nè cha khăn ông po bảo phe xem đẹp tập lố cứ dương hai lai chùm mùi nắng from bị cá chớ cái giải chớ chun bong mà xa tai mà đong bong cha đời xa rồi dương dương thở tập tóc tay tít tua chứ bà sân chìm máu dương ở cái hà thạc cài tít tua tới có việc mơ tới thỏa mà đàn chẳng có na bong cha chẳng dương ai cài tít tua chun bong cha cài nó cứ miên này than lên khướng ấy bong nè cha chăng bong bong này có đầm rời ca đôi bón chùm yếm chăng ná cổ vật dân nó stock bởi dương miên chăng tiết bong chiều rồi ta của má chăng năm pi bón đập với cái dương miên này ở lấy dương cho stock chiều rồi phép chăng năm pi bón đập bảm mùi bong nế chà chăng năm pi bón đập bảm mùi nó cửa tôn riêng trong hai mươi rồi phía rồi tiết là xa phải nhập không ca lai chùn bong á bong nế chà chăng xe mẹp ta của má bong chăng ban trùng vang trùng khlấy bong mùi bong pi chà cổ bó cái dương miên tặng ọ bong nế bó xó bó khám áo bó ปอประเภทคือยังมีนโดยขณีบองจ้าฮาร์ดยนคือยังเรียบจำตบแต่งคือไฟไฟปีขณีบองนั่นอาจโดยขณีบ้านเนี่ยธรรมดาบองบองคือดมเลยการจัดเฉินจัดจราบอ่อนก็เรียบตามแบบนี้ก็อัดกรอนได้จังเรียบตามนางบองบองเนี่ยในขนมขลังหมดได้คือมีเซ็งเซ็งขณีโอเคจังบองบองเนี่ยก็จังบ้านเจียวประเภทรถยนต์ลางมกจ้ากอดอาจมาเรียบจำในขนมขลังบ่อยยังบ้านมันท่าทนตราตากุมารบองเนี่ยคือยังเรียบจำบานจูนบองได้แค่นี้จังเสวะกำบองหรือล้วงไปมาดองบองก็ชงอและหัดไอ้จ้าบองบองประกาศจะชงอและจมูกหนังไอ้กระซ่าเถื่อจ้าแต่ซาบองบองไปจมูกตู้กันแต่ดังจมูกหนังไอ้กระซ่าจังจังไปแบบโอนโจไล่ก็เถื่อตาจมูกจูนจมูกหนังไอ้กระซ่าบองหรือล้วงให้น้ำมุ้ยคลังบอยงก็ทุกการยงดาวตะลึกการบองหรือล้วงตายมาดองจ้าบองนั่งมาดองหน้าก็หลอกเลียนหน้าก็บองทุกการบองหรือล้วงบานได้บองบองเนี่ยจ้าจังบองบองไหนก็นักนอนวิวก็ได้ซูนอมันจมูกในการบองรวมรวมกับบองชงอจังนั้นนะจ่าตกยัวเฮียนซัวจ่าปันใต้สมัยกาโจลายจมูกในคลังเอสออดารามบัดพอยบองคำเหมือนมามาสลันบองนะบองคำเหมือนมามาสลันคือปอนสมัยจูนไอบองบานต่างออกตายมาดองบองบองนะโดยสร้างแจ้ไอกระซ่าเตะจูนคือมีนเซงเซงคณีจ่าจังปอนเอาไว้ดับปอนดังปอนสมัยจูนบองจังนั้นนะบัดซึ่งจะดัดบ้านกับปอนเอาได้บองขาดเชิงลางเมาหรือกับทุกการเกาะรถยนต์ได้กับไอ้บองบองต่อคณีปอบแปะจังนั้นนะจ่าจังสมัยบองบองไหนก็จังทุกการบองรับรู้ไอกระซ่าคือเงี้ยสัวบองการตัดตัดสิ่งบานมุ้ยเสียบเพลครัวซาบานบักบอชมวยนั่นเลยขัดฉนอกคางบองจังบองบองชีเนี่ยเราซีบองตะเมียนบองปีกายจับบัดเมียนตีตั้งอย่าเฮาตรมตรอสมัยอ้อยคางตะเนียเกี้ยจอกศอกซาบองตัวใบจีบองจอบโลนตะเนียเกี้ยปีใบตะเนียเกี้ยกระดอยอ้อยตาเครดิตบองละอ้อบองบองเตียงตอดจ้าบองไอบองรับรู้รถยนต์บานต่อติดบองนะจ้าปันใต้สมัยบองบองไหนก็จังบองรับรู้บองไอตบบองปัดได้เจ็บจบโดยเชี่ยวหมดโตตุลุสับไอจังงั้นนะบองปัดได้จะอ๋อเท่าเงี้ยสัวกับเอาเยอะแปะปอนเฉินสักซาเฉินหายสมัยบองบองไหนก็มีการตันหนีเอาตัดดอบองโอนหมดแผลก็อาเช็คมาลองเทียบบ้านจ้าแต่สายการตันหนีนั่นคือบองสมาร์ตบองโชว์รวมกับใจจังบองไอจะสักซาปีก็ถ้าก็บองละอ๋อได้อ๋อจังงั้นนะอันนั้นก็เชี่ยวจำไหนมุ้ยนักน้องกาบองรับรู้โดยคณีบองจ้าให้สมัยดำไหลนักน้องเคลียงไว้มองมองต่อเขาเนี่ยในบองเคยเนี่ยจ้าดำไหลตาก็มาทนตราคือดำไหลทูทูทลายสมัยก่อนเพียกกับเมียนการตันเหนียวจูนบองตรำตรายเตี้ยบองแน่จ้าเฮายังเมียนสต็อกชอนเหมือนแต้มบองแล้วกามรากับปงตาบองหายบองนักขังหมกเป็นบดองเลยซาจังไหลมาเกียนจังก็น่าจ้าสมัยทนตราคือยังเมียนจับปิดชั้นโซนปรำบองแน่จ้าจับปิดชั้นโซนปรำละหดดอกชั้นปีป่อนดับบองเมียนป่อซ้อปอกมาคือยังเมียนชอนจุบเหลือจูนบองเหมือนแต้จ้าสมัยบองบองชาเนอร์จังนั่นลุ้ยสมัยบองบองไหนก็ตอนมันสกอตตังก็แรงบองบองสกอมากรอยอนปีกึ่งยิ่งสูงเหมือนแตนบองกรอนตาจิกกัดเพลย์ยามมองหลักที่บองเคยแรงชั่วเอสออดารักแรงไก่ได้เมียนพระเยาวท้อง
ឈ្មោះ SR ដារ៉ា SR ដារ៉ាចាលក់រថយន្តផ្ដល់ជូនទំនុកចិត្តជាមួយនឹងគុណភាពចាបងជីមកអាសាឃើញហីព្រោះអីបងបងគាត់ឆាតមកចាឲ្យតែគាត់សួរបងរលក់រថយន្តអីគាត់ថាអាសាជីកាត់នឹងមែនតើចាញ់ពីកន្លែងធ្វើការឬក៏ទៅសាអញ្ចឹងណាបងចាអូខេបងឥឡូវយើងបន្តទៅខាងក្នុងបន្តិចណាចាយើងបន្តទៅខាងក្នុងឲ្យបងបងតាអស់គ្នាមើលរថយន្តផ្សេងផ្សេងទៀតចាស្លាញ់រថយន្តមួយណាបងអាចខមមិនបានបងបងណាអាចខមមិនឲ្យបងធ្វើការឡាយជូនបងបានស្លាញ់ជាប្រភេទ HS ចាលុយស៊ី HS មិនបាច់មិញហ្នឹងណាចាគឺស្អាតមែនតើរថយន្តគឺមានផ្លាកលេខហើយប៉ុន្តែគឺស្អាតស្អាតហើយមានការធានាទៀតបងបងតាអស់គ្នាចាចឹងអូនឯងមក2016វិញចាអញ្ចឹងបងបងទាំងអស់គ្នាបាញ់នៅលក់យូរណាស់គេខ្ញុំដឹកបងបងទាំងអស់គ្នាមែនតើចាដែលសារមានការវិមានញឹកចឹងតើអត់សូវបានឡាយជូនបងអញ្ចឹងណាចាមានថនត្រាផ្លាក់លេខទេចាបងថនត្រាផ្លាក់លេខអត់តន់មានយើងមានតែជាប្រភេទกระดาษពន់បងចាផ្លាក់លេខអត់តន់ចូលស្តុកណាមានតែជាប្រភេទกระดาษពន់បងចាយើងមានតាកម៉ាឆ្នាំ2005 2007 2008យើទៅយើងមានច្រើនសម្រាប់បងបងណែគាត់តម្រូវការគាត់អញ្ជើញម្ដងគឺអត់ឲ្យខកចិត្តខកបំណងឲ្យបងគឺស្អាតតែម្ដងណាសម្រាប់បងបងចង់បានឡានទូចទូចគឺយើងមានបងដូចនិយាយអញ្ចឹងណាមិញហ្នឹងគឺយើងមានជាប្រភេទចាកាមេរីកាមេរីចាមានកាមេរីចាក៏ដូចមានលុចស៊ីអេសអេសចាក៏យើងមានដែរជាប្រភេទទៀបទៀបបងចាអញ្ចឹងខ្ញុំសូមបង្ហាញបងម្ដងទៀតជាប្រភេទផាកូម៉ាឆ្នាំ2016បងណាចាសម្រាប់បងបងចង់ធ្វើការបងរំលោះបងជួយម្ដងទីតាំងតัวតែម្ដងហើយយកជាមួយនឹងឯកសារចា4មុខដូចបងជំរាបអញ្ចឹងណាចាឥឡូវយើងឡាយតាកូម៉ា016ម្ដងទៀតជូនបងចាសម្រាប់បងបងដែលគាត់ចូលមកក្រោយចាអរគុណមែនតើបងបងសម្រាប់ការចូលមើលសម្រាប់ការแชร์សម្រាប់ឲ្យបេះដូងឲ្យមេដៃអរគុណសម្រាប់ពេញចិត្តចូលចិត្តជាមួយនឹងឃ្លាំង SR រហូតតែម្ដងអូខេបងបងដែលគាត់ចង់ធ្វើការបងរំលោះកាន់ឯកសារមានអត្តសញ្ញាណប័ណ្ណសភើគ្រួសារប័ណ្ណបើកបរជាមួយនឹងលិខិតចំណូលចាបងបងជាអ្នករកស៊ីត្រូវមានបងវិក័យប័ត្រក៏ដូចជាទីតាំងយាហោដែលខាងធនាគារចោះសិក្សាបានអញ្ចឹងណាការប្រាក់យើងមានចាប់ពី 0.9 រហូតដល់1កលាចាអត្រាការប្រាក់ឲ្យសម្រាប់រយៈពេលយើងអាចដាក់បានពី5ទៅ6ឆ្នាំបងបងណាមួយឆ្នាំបងអាចបងប្រាក់បានហើយអញ្ចឹងបងបងដែលគាត់បងរលោះកុំបារម្ភខ្លាចគេស៊ីការប្រាក់ច្រើនដោយសារត្រឹមតែមួយឆ្នាំបងអាចបងប្រាក់បានចាប់ត្រឹមណាគឺចាប់ត្រឹមហ្នឹងគឺអត់អស់ការប្រាក់ទៀតទេចាសម្រាប់ចងងផ្សេងផ្សេងបងអាចសួរនាំនៅក្នុងការឡានៅក្នុងការឡាយឬក៏បងតម្លាក់ជាមួយនឹង comment ឬក៏បង inbox មកផ្ទាល់ក៏បានដែរបងណាចាអញ្ចឹងថ្ងៃនេះគឺតួឯករបស់យើងឆ្នាំតួឯករបស់យើងគឺជាប្រភេទតាកូម៉ាឆ្នាំ2016ពណ៌សសម្បកកង់គឺនៅស៊ីនឡើយគឺយើងអត់ទាន់បានលេងសម្បកកង់ហើយបងណាចាគ្រឿងក្នុងគឺយើងឡាយពណ៌ក្រហមចាលាយខ្មៅបងចាមានវិក្យាខាងលើមានកាងលើត្រង់មានអូតូទឹកចាហើយជាស្រាច់តែម្ដងបងណាសម្រាប់កញ្ចក់ក៏មានជាមួយនឹងស្រោមដែរបងបងចាមានកន្លោចកញ្ចក់ជូនបងទៀតណាចានិយាយទៅមកស្អាតតែម្ដងបងបងរថយន្តនេះត្បិតតែអត់ទាន់រថយន្តថ្មីបងណាចាថ្មីกระดาษពន់ប៉ុន្តែយើងបន្ថែមគ្រឿងឲ្យកាន់តែស្អាតជូនបងបន្ថែមទៀតណាចាពណ៌សបងចាចាអូខេបងណាតាកូម៉ាឆ្នាំ2008តម្លៃប៉ុន្មានបាទចាឆ្នាំ2008តម្លៃ20ជាងដែរណោះចាតាកូម៉ាចាតម្លៃ20ជាងចាហើយយើងមាន2009ទៀតបងណាចាមាន2009ទៀតបងជួយ inbox មកខ្ញុំបាញ់ថតជូនបងតែម្ដងបងចាអូខេបងបងទាំងអស់គ្នាអញ្ចឹងឥឡូវយើងជួបគ្នាប៉ុណ្ណឹងបងបងណោះចាព្រោះថ្ងៃនេះគឺយើងមានតួឯកគិតបង្ហាញជូនបងជាប្រភេទតាកូម៉ាឆ្នាំ2016ចាអញ្ចឹងជួបបងនៅក្នុងការឡាយក្រោយទៀតជូនបងបងចាសុខភាពល្អសំណាងល្អនៅក្នុងរដូវកាលបន់ជុំបន់ទាំងតែបន់ជុំបន់នេះចាសុខសប្បាយតាមផ្លូវទាំងទៅទាំងមកតែម្ដងបងបងទាំងអស់គ្នាចាអូខេចាអញ្ចឹងបងជម្រាបលាបាយបាយមានអ្នកជេបាយមើលណាគេជេខ្ញុំតែខ្ញុំខ្ជិល